สมัยช่วยนู่นนี่จุดไลค์หรือจุด subscribe ดำไปตัวตู้บานปอดเบียนทำไมตอนหายกาหนึ่งเทศนาวิดีโอเซนเซนติเอตบานกรุเปเวเลียตัวลากากัดตู้ลูกซอมราซีอาจบกบุญชนำจำนายพระองค์บทบนเต็งจิตปีชนำปีบอดหยุ่งหยงอาญาโทบรรจุสกรรมบรรจุคณะปราประชังใบเนี่ยเตยคุมคลวนในปูตินีเกียไพรซอนั่งบังคับอาสกรรมบรรจุประใบเนี่ยเซนติเอตจกเกจสัญญาชุบต่อว่ากรมองการสังคมสิบเอ็ดข้อจัดดานมนตรีขดกาลายลูกคนแสนเหมือนปลอมตัวยัดส่งมาดอกเลยลูกรงชนประชีพรอดปริบรอมท่ากากรุบกรองจมโนบานมกปีอาชีพกรรมเปลี่ยนการในการบุชีนั่งบังการอ่อยมิดอมปือปุกรวยเชี่ยประปอนรวมนั่งปอนเมียนเซ็งเซ็งมวยจำนวนเตียดบาดเชี่ยบอลต่อแต่เตียดได้ขยมบาดเซ็งบอลดัดสมจูนปอนเมียนปุษดาบาดลูกเดียงกัญญาจิตติมตรีจากกรมสลาดำบงริชนิพรมปิงนังบรรโตสาวนากาสมนมเรืองยุ่งยุ่งนังพระดาวกำหนดยุ่งยุ่งแปะปอนนังสกามจุนนังแนนโยบายจำนวนดับปรามเนี่ยเตอร์ไทยกราวติดตายมันตอนกำหนดปีเวลีเจและนาลาวตีชิมุยคืนนี้อาญาโทนาแต่บรรโตรุนจานนังบดดังกรมสัตย์ยระบบเนี่ยจบคุ้มมันเอาประมวลปมขืนในขังกลายปะอวินตุลาการุลาวบาดปีรอดที่นี่วอชิงตันเนสไลค์ไฮสนองริกาจุ่มบุญปัวดมินีสวนาคาอังสกดายในพฤกษ์ไงตีสามสับไข่ธนูจากกรมจุ่มนุ่มจุ่มเรียสู่ดังดาวจนจบเจ้าบานตายมันแหนกุดกือสกรรมมาจนคณะปะสังกรูจีดลูกชัวเพ็งอัมพีสกรรมมาเพียบต่อวาระบอลโลกในขามกตุลาการกรมพนมเปิงการปีเปิลกันลองตือกรอยกาสู่ดังดาวกรมเมธีวีกาเปียกได้อัยสกรรมมาจนแตงอ้อบานเตรียมตีอัยตุลาการก็ให้คางปุลีมกสู่ดังดาวโดยสร้างลูกชัวเพ็งปรับท่าปุลีบานจับบังคำโลกอัยปลัดเมดได้ตัวสกอลระบายการระบาปุลีเพลียมเพลียมนุจกรรมบันสำหรับอาสวนาการสันโดยมันกำหนดระยะเปลให้ประกาศห้าคางตุลาการหนึ่งชุดนำนังตะกรมเมทีวีอัมพีกาบรรทออสวนาการในเลือกกรอยตีดตัวจะยังนะกรมเมทีวีมันแนะขนงจุ่มน้องเมทีวีดอตีตีดดาลกาเปียกได้ขนงสมนมเรืองนี่คือหลกซอมสกุ้งโยธาตุลาการกลัวตายตำแหล่เจ้าหนึ่งดอกเล่นสกรรมจนกำปองจบคมแต่งอ้ออายเมียนสไลเพียบวิ่งปลุกตามอังฮัดปุ๊กเก้มันเมียนเจตนาบังกอพิบวกวอทงนทงโง่ดอลซอนติศกสังกุมตีคือปุ๊กเก้กรอนตายสำไดมันเตะดำไปเตรียมตีอ้อยอัญญาทอดอลเลนหลุกรองชนตายปนอมอตอว่าดำไปอ้อยเมียนกาดอลเลนจุดครูรองชนได้ตระบาดอัญญาทอดจับล้วนให้ได้ปุ๊กเก้โจจัดในสลายจุดครูรองชนแต่ปนอให้เบิกยมยุลยมทาเรื่องนี้บอกเส้นยมมืออังให้เดือดโจจุดบอดระเบิดเสียงครูแต่เมียนกาเทอมอย่างไม่อ้อยดอลเลนปุ๊กกอดอ้อยเมียนสลายเพียบให้สำนักกาจับเตียงอ้ายปัดตอก็ปัดตอได้มาได้ยังอ้อยก็ยืนสลายเพียบจมุนสันสมนองเรื่องนี้มีมนุษย์จำนวนนับพรำเนี่ยขนงนุมีนยุวชนขมายเทวระปรามเนี่ยสมาชิกสมาคมสมปวนในสัตปัญญวันขมายปีเนี่ยสมาชิกหนึ่งมนตรีจอนขบวกณะปะสังกรูเชียดปรามปีเนี่ยหนึ่งอตัยตะสมาชิกสเพียออสเตรเลียดามกำนัดขมายมาเนี่ยขนงจมน้อมเนี่ยแตงนุมีนดอมเนี่ยกำปงจับคมโดยเชียยุวชนฮนวันนะเนี่ยเนียงเชิญดาราวีลูกเมียนปรมณีหนึ่งลูกม่วงสุเพชรจีดามให้ปุ๊กเกสต์ไตเมียนวัตเมียนขนงสวนาการจมนมจมเรียในปรกไงตีสามสับธนูจำนายจนจบเจ้าปรามเนี่ยตีดมันเมียนวัตเมียนขนงตุลากาเตปรุปุเกถัดในกราวประเทศเมียนจีอาดลูกโฮวันลูกอูจันรัตลูกกงสเพียหนึ่งลูกฮองลิมจีดามเนี่ยแตงดับปรามเนี่ยนี่มีนคลาจบเจ้าปีบอดยุ่งยงเอาเมียนเพียบวกวอทงุนทงอดสันติศกสังกุมหายคลาเตียดจบเจ้าปีบอดปรามกมนิดสระเปลตุลาการกำปองบักสวนาการในปริเวณคังใกล้ระบองตุลาการวิ่งกองกำลังซ้อนติดสกันปรำปีแมกราในใต้บรรทอรุนจารันกรมเนกความตรอหนึ่งสัตย์เงียบมนตรีปะประชังมันเอาประมลปดมหรือไส้ต่อว่าความตรอสกรรมจนขนงสวนาการเลยแผ่นยีระบสกรรมจนคณะปะประชังมันเนี้ยคือลูกใส่พรมจันท้าไอ้ดังท่ากองกำลังสันติศกบานรุ่นจารันกรมสตรีต่อว่าทั้งไงศกตั้งปีมกตุลากาหนึ่งตามใส่บันดังกรมลูกใส่เช่นไอ้พอดปิดานใดคันปรำปีแมกราตัวจีบใบนี้ก็ได้ลูกใส่ท่ามันเมียนกาปะถึงกิจเนเตได้ทราบแต่กรมสตรีแต่งอ๊อกเมียนกำลังตบต้นหนึ่งกรมสันติศกคันหายปุ๋ยลูกใส่ศกจัดยมดาวถอยกร้อยตามกาใส่บันดังนูจำนายกรมสตรีมือกรมเตี้ยเชี่ยสัตย์เงียบระบาดสกรรมจนสังกุมในกรมขมายทาวระก็มันเติบบานอนุญาตเอาโจร่วมสวนาการนึงยกมโหบอาหารเอาสัตย์เงียบได้
ម្ដាយរបស់អ្នកនាងឈឿនដារាវីគឺលោកស្រីថាច់ធីតាឲ្យដឹងថាពួកគាត់មានគ្នាប្រហែល10នាក់នាំគ្នាពួនកន្លែងចតឡានក្បែររបងតុលាការនិងមិនហ៊ានស្រែកតវ៉ាទេដើម្បីចង់ជួបនិងស្ដាប់លទ្ធផលសវនាការប៉ុន្តែពួកគាត់មិនបានចូលជួបកូននោះឡើយលោកស្រីសោកស្ដាយចំពោះចៅក្រមដែលនៅតែបន្តឃុំខ្លួនកូនរបស់លោកស្រីតឡាសាហើយក៏ទៅពាក់ព័ន្ធយុទ្ធសរអីហ្នឹងឲ្យគាត់ជួយគំរូយ៉ាងម៉េចឲ្យពលូនការដោះស្រាយអីចឹងទៅតាដោះស្រាយឲ្យកូនខ្ញុំឲ្យបានកាត់ក្តីកាត់អីចឹងមិនចឹងឲ្យដឹងថាយ៉ាងម៉េចទោសអីនឹងកម្រិតណាកម្រិតណាហ្នឹងចាចង់បានចឹងឯងជុំវិញរឿងនេះទីប្រឹក្សាជាន់ខ្ពស់អង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សុថាជំរុញឲ្យមន្ត្រីតុលាការទម្លាក់ចោលការចោទប្រកាន់សកម្មជនទាំង15នាក់និងគួរដោះលែងលោករងឈុនបន្ថែមទៀតលោកសោកស្ដាយចំពោះការចោទប្រកាន់ក្រុមអ្នកតវ៉ាយុវជននិងអ្នកឈឺឆ្អែលរឿងព្រំដែនព្រោះជាការសម្ដែងសិទ្ធិសេរីភាពរបស់ពួកគេលោករស់សុថាបន្តថាអាជ្ញាធរមិនគួរប្រើប្រាស់ជំរើសបង្ក្រាបឬហិង្សាប្រឆាំងក្រុមស្ត្រីតវ៉ាដោយសន្តិវិធីទាំងនោះដែរដោយសារនេះជាទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរពេលខ្លះយើងមានឃើញដល់មន្ត្រីអាជ្ញាធរហ្នឹងគឺណាស់ដែរហ្នឹងចាប់ស្ត្រីរួចស្ត្រីឲ្យដួលនឹងខ្នល់អីហ្នឹងសិតជាអំពើមិនគប្បីដែលយើងជាម៉ែឪជាអ្នកដឹកនាំគូជីវៀងអាហ្នឹងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី29ធ្នូថាសំណុំរឿងនេះឆ្លុះបញ្ចាំងឲ្យឃើញនូវរូបភាពអាក្រក់ផ្នែករំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2020អង្គការដដែលបន្ថែមថាការជំនុំជម្រះនៅគៀកថ្ងៃដាច់ឆ្នាំបែបនេះសបញ្ជាក់ឲ្យឃើញថាលោកហ៊ុនសែននៅតែបន្តរំលោភសិទ្ធិមនុស្សនិងបង្កើនភាពផ្ដាច់ការរបស់ខ្លួនរហូតដល់ឆ្នាំ2021ទៀតបន្ទាប់ពីសំណុំរឿងមួយនេះស្លាដំងរាជធានីភ្នំពេញនឹងបើកសវនាការរឿងក្តីសកម្មជនគណៈបកប្រឆាំងចំនួន60នាក់ទៀតពាក់ព័ន្ធនឹងបទចោទញុះញង់នឹងរួមគំនិតក្បត់នៅថ្ងៃទី14ខែមករាឆ្នាំ2021ទោះជាយ៉ាងណាក្រុមសកម្មជនគណៈបកប្រឆាំងទាំងនោះភាគច្រើនកំពុងរស់នៅភៀសខ្លួននៅក្រៅប្រទេសដោយខ្លះត្រូវបានរបបក្រុងភ្នំពេញលុបចោលលិខិតឆ្លងដែនថែមទៀតផងមេធាវីការពារក្តីឲ្យសកម្មជនគណៈបកប្រឆាំងទាំងនោះកំពុងត្រៀមលិខិតដើម្បីស្នើសុំតុលាការពន្លឿនកិច្ចអន្តរាគមន៍បើកផ្លូវឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលចូលប្រទេសកម្ពុជាតាមគម្រោងនៅថ្ងៃទី4ខែមករាដើម្បីបានចូលរួមតតាំងក្តីក្នុងតុលាការចាននាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទអ្នកវិភាគថាវិបត្តិនៃការរំលាយគណៈបក្សសង្គ្រោះជាតិនឹងនៅតែបន្តធ្វើឲ្យកម្ពុជាលំបាករាប់ឆ្នាំទៅមុខទៀតបើនៅតែគ្មានដំណោះស្រាយនយោបាយផ្ទៃក្នុងដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញនោះទេបាទលោកនាងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលក្រោយទៀតបាទសូមអរគុណបាទពាក់ព័ន្ធនឹងសំណុំរឿងរបស់គណៈបកប្រឆាំងនឹងសកម្មជនសង្គមនេះវិញអាជ្ញាធររបស់ក្រុងភ្នំពេញបានបញ្ជូនសកម្មជនគណៈបកសង្គ្រោះជាតិ3នាក់នៅទៅឃុំនៅពន្ធនាគារព្រៃសរនៅព្រឹកថ្ងៃទី30ខែធ្នូគណៈសកម្មជន8នាក់ផ្សេងទៀតអាជ្ញាធរបានបង្ខំឲ្យពួកគេធ្វើកិច្ចសន្យាឲ្យឈប់ចូលរួមតវ៉ាទៅថ្ងៃក្រោយទៀតមន្ត្រីអង្គការសង្គមស៊ីវិលយល់ថារឿងនេះគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពសំដាយមតិរបស់ប្រជាពលរដ្ឋបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ជុំវិញព័ត៌មាននេះសកម្មជនទាំង3នាក់ដែលត្រូវសមត្ថកិច្ចបញ្ជូនទៅពន្ធនាគារនោះរួមមាន2នាក់ជាសកម្មជនគណៈបកប្រឆាំងនៅរាជធានីភ្នំពេញលោកស្រីហុងអាននិងលោកស្រីសានស្រីនៀតនិងម្នាក់ទៀតគឺលោកស្រីប៉ៃរ៉េនដែលជាសកម្មជននៅខេត្តរតនមានជ័យអ្នកទាំង3ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី28និងថ្ងៃទី29ខែធ្នូតុលាការបានចោទប្រកាន់អ្នកទាំង3ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតកូនប្រុសរបស់លោកស្រីហុងអានគឺលោកហេងឆៃលើកឡើងថាការចាប់ខ្លួននេះគឺជារឿងអយុត្តិធម៌មិនអាចទទួលយកបានឡើយលោកបញ្ជាក់ថាម្ដាយរបស់លោកគឺជាមនុស្សស្លូតត្រង់និងមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយចំពោះខ្ញុំទទួលយកអត់បានទេបងព្រោះដោយសារបើគាត់ថាញុះញង់អញ្ចឹងគឺអត់ត្រូវទេអានេះគឺគាត់នៅលក្ខណៈថាគាត់ទៅបញ្ចេញមតិផ្ទាល់ខ្លួនរបស់គាត់អញ្ចឹងបងខ្ញុំទីមទីឲ្យគេដោះលែងម្ដាយខ្ញុំព្រោះដោយសារគាត់អត់មានបានប្រព្រឹត្តលក្ខណៈថាបទល្មើសណាមួយដែរខុសពីច្បាប់អញ្ចឹងបងគាត់ថាគាត់ចូលរួមសំដែងមតិជាមួយគ្នានេះប៉ូលីសក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិចំនួន8នាក់ផ្សេងទៀតបញ្ជូនទៅសាកសួរកាលពីថ្ងៃទី29ខែធ្នូអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសីហាប្រាប់អាស៊ីសេរីថាសកម្មជនទាំង8នាក់នោះ
មានអ្នកមកពីខេត្តត្បូងឃ្មុំ2នាក់ខេត្តឧត្តរមានជ័យ5នាក់និងម្នាក់ទៀតគឺលោកស្រីសុកប៉ូលីម៉ានៅរាជធានីភ្នំពេញលោកឲ្យដឹងថាប៉ូលីសក្រុងភ្នំពេញបានបញ្ជូនពួកគេត្រឡប់ទៅតាមខេត្តកំណើតរបស់ពួកគេរៀងៗខ្លួនអស់ហើយចំណែកលោកស្រីសុកប៉ូលីម៉ាសមត្ថកិច្ចបន្តនីតិវិធីនៅស្នងការនគរបាលរាជធានីភ្នំពេញរហូតដល់ម៉ោង3រសៀលថ្ងៃទី30ខែធ្នូនេះក៏នៅមិនទាន់ចាប់ខ្លួននៅឡើយលោកបញ្ជាក់ថាពួកគេចូលរួមការតវ៉ាដោយមិនបានសុំច្បាប់ពីអាជ្ញាធរដូច្នេះសមត្ថកិច្ចនាំខ្លួនពួកគេមកអប់រំរួចឲ្យធ្វើកិច្ចសន្យាឈប់តវ៉ានៅថ្ងៃក្រោយទៀតគឺការធ្វើការជួបជុំអីមួយគឺស្នើសុំឲ្យមានលិខិតត្រឹមត្រូវមានឈ្មោះត្រឹមត្រូវមកពីណាឈ្មោះអីអីអាស្រ័យឋានត្រឹមត្រូវដើម្បីយើងងាយស្រួលតាមដានបើមិនជាពេលហ្នឹងមានបញ្ហាគឺគាត់អ្នកហ្នឹងគាត់អ្នកទទួលត្រូវដល់ពេលអញ្ចឹងយើងអត់ដឹងប្រភពថាគាត់មកពីណាខ្លះចឹងតែគាត់មកបង្កបញ្ហាផ្សេងៗឬក៏មកនេះគឺយើងត្រូវធ្វើការហៅសាកសួរដើម្បីដឹងបាទអាហ្នឹងជាក់ស្ដែងហ្នឹងវាប៉ុណ្្នឹងបងដូចជាអត់មានទេគឺគាត់តែបន្តសួរនាំខ្លះហើយនឹងធ្វើកិច្ចសន្យាអប់រំបាទនាយករងអង្គការ Liga do ទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលោកអំសំអាតយល់ថារឿងនេះបានប៉ះពាល់យ៉ាងខ្លាំងដល់ការសម្ដែងមតិរបស់ប្រជាពលរដ្ឋដែលមានចៃនៅក្នុងរដ្ឋធម្មនុញ្ញមន្ត្រីសង្គមស៊ីវិលរូបនេះនិយាយថាបើទោះបីជាមិនបានសមច្បាប់អនុញ្ញាតក៏ពលរដ្ឋមានសិទ្ធិជួបជុំតវ៉ាដោយសន្តិវិធីនិងរួចផុតពីការប្រើហិង្សានានាលោកបន្ថែមថាការធ្វើបែបនេះគឺដើរចាកឆ្ងាយពីគន្លងប្រជាធិបតេយ្យហើយអាចនឹងរងការរិះគន់ពីសហគមន៍អន្តរជាតិមកលើកម្ពុជាតែស្ថានភាពនយោបាយវានៅធូរស្រាលយើងឃើញថាមានការជួបជុំការប្រមូលផ្ដុំអីដូចជាអត់មានការអនុវត្តអីដូចសប្ដាហ៍ថ្ងៃនេះទេអញ្ចឹងបើយើងមើលមកឥឡូវវិញគឺដោយសារតែបញ្ហាស្ថានភាពនយោបាយនឹងមួយផងហើយមួយទៀតបញ្ហាដែលគេយកជាមូលហេតុគឺបញ្ហា COVID-19 នឹងផងដែរហ្នឹងប៉ុន្តែបើសិនជាទស្សនវិជ្ជាទូទៅយើងឃើញថាយូរឆ្នាំហើយមកតុលាការហ្នឹងឃើញថាមានអ្នកតវ៉ាជាច្រើនណាស់មានការដែលរឹតបន្តឹងដូចនេះទេបាទការចាប់ខ្លួនសកម្មជនគណបកប្រឆាំងនេះធ្វើឡើងប្រមាណមួយសប្តាហ៍នៅមុនថ្ងៃកំណត់វិលចូលស្រុកវិញជាលើកទី2របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលបានភៀសខ្លួននៅក្រៅប្រទេសដើម្បីចូលរួមដំណើរការក្តីតាមការកោះហៅរបស់តុលាការនាងខ្ញុំសុជីវីអាស៊ីសេរីប្រធានី Washington បាទលោកដានៀងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងការចាប់ខ្លួនសកម្មជនគណបកប្រឆាំងនិងសកម្មជនសង្គមនេះដែរយើងបានតាក់ទងតាមទូរស័ព្ទទៅលោករស់សថាទីប្រឹក្សាជាន់ខ្ពស់អង្គការសម្ព័ន្ធនិភិបការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់បាទដើម្បីឲ្យលោកបានបកស្រាយអំពីរឿងនេះបន្ថែមទៀតអំពីផ្លូវច្បាប់និងការពាក់ព័ន្ធនឹងការគោរពលើកស្ទួយសិទ្ធិមនុស្សបាទខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរលោករស់សថាបាទបាទលោកសឹមបណ្ឌិតសូមជម្រាបសួរទៀតបាទបាទសុខសប្បាយទេបងបាទសុខសប្បាយធម្មតាធម្មតាបាទអរគុណឥឡូវនេះពាក់ព័ន្ធនឹងការចាប់ខ្លួនជាបន្តបន្ទាប់និងការបើកសវនាការទៅលើសកម្មជនគណៈបកសង្គ្រោះជាតិនិងសកម្មជនសង្គមមួយចំនួនទៀតនោះហើយនៅថ្ងៃនេះដែរឃើញប្រជាពលរដ្ឋដែលជាសាច់ញាតិរបស់អ្នកជាប់ឃុំនឹងបាននាំគ្នាទៅឈរឃ្លាំមើលឬមួយក៏ស្នើសុំឲ្យមានការផ្ដល់យុត្តិធម៌ទៅដល់ពួកគាត់ហើយដោះលែងឲ្យពួកគាត់មានសេរីភាពមកវិញក៏ប៉ុន្តែត្រូវបានកងកម្លាំងសមត្ថកិច្ចនឹងដាក់កម្លាំងជាច្រើនហើយមានការដេញប្រផាប់ចាប់ប្រភិញមានការរួញច្រានគេតែថែមទៅផងតើតាមការសង្កេតរបស់លោកចំពោះការដេញប្រផាប់ចាប់ប្រភិញឬមួយក៏រួញច្រានប្រជាពលរដ្ឋនៅពេលដែលពួកគាត់ទៅឈរឃ្លាំមើលការសម្រេចក្តីឬមួយក៏ទៅលើកទឹកចិត្តពួកគាត់អ្នកជាប់ឃុំនោះកុំឲ្យមានភាពតក់ស្លុតឬមួយក៏ទាមទារឲ្យមានការដោះលែងពួកគាត់ផ្ដល់យុត្តិធម៌ពួកគាត់តើសកម្មភាពទាំងនេះជាទង្វើខុសច្បាប់រំលោភទៅលើច្បាប់រដ្ឋឬមួយក៏យ៉ាងណាទេបាទបាទត្រឹមត្រូវអានឹងគឺទី3ចំណុចទី1គឺថាវាមានការប៉ះពាល់ទៅដល់រដ្ឋធម្មនុញ្ញនៃធានានៅសិទ្ធិជាបរដ្ឋពិសេសគឺប្រជាបរដ្ឋក្នុងជំពូក3ប្រជាបរដ្ឋមានសិទ្ធិគ្រប់យ៉ាងរួមទាំងសិទ្ធិនយោបាយទី1ទី2គឺថាវាជាធម្មតាក្នុងរបបប្រជាធិបតេយ្យជាជនការជឿឆ្លាតរបស់ប្រជាពលរដ្ឋគឺជារឿងធម្មតាអញ្ចឹងណាបាទបាទជារឿងបើប៉ុន្តែបើសិនជាលោកថាជារឿងធម្មតាក៏ប៉ុន្តែអាញាធរមើលទៅលោកមិនចាត់ទុករឿងនេះជារឿងធម្មតាសោះអញ្ចឹងតើបើសិនជាគាត់ថាមិនចាត់ទុករឿងនេះជារឿងធម្មតាវាប៉ះពាល់ស្អីខ្លះទៅដល់សណ្ដាប់ធ្នាប់សាធរណៈឬក៏
ថាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋឬមួយក៏ប៉ះពាល់ទៅដល់សន្តិសុខសង្គមបែបដូចប៉ះពាល់ទៅដល់សន្តិសុខសង្គមបែបណាដូចបានអាជ្ញាធរធ្លាប់តែចាប់ប្រកាន់ពួកគាត់កន្លងមកនេះទី3ខ្ញុំចង់ជំរាបជូនដែរថារាល់សកម្មភាពអស់ទាំងនេះក្នុងរបបប្រជាធិបតេយ្យត្រូវឆបតៃត្រូវបានអនុញ្ញាតលើកលែងតែការចូលរួមរបស់ប្រជាពលរដ្ឋក្នុងស្ថានភាពបែបនេះប្រកបដោយអំពើហិង្សាឬក៏ដែលនេះធ្វើឲ្យមានការខូចខាតដល់សម្បត្តិសាធារណៈទើបអាជ្ញាធរអាចចាត់វិធានការហើយក្នុងគណៈក៏ដោយណាក៏ដោយក្នុងរបបប្រជាធិបតេយ្យនៅពេលដែលប្រជាជនចេញសម្ដែងមតិនឹងការសម្ដែងនឹងការព្រួយបារម្ភគឺសូមទាមទារអ្វីៗគឺអាជ្ញាធរជាធម្មតាលោកមិនត្រូវរារាំងទេថែមទាំងបង្កបង្កើននៅការការពារជូនពួកគាត់តទៅទៀតបាទបាទហើយវាមិនមែនជាបញ្ហាប៉ះពាល់ដល់សន្តិសុខសង្គមអីទេលោកត្រាដែលលោកខ្ញុំបានជម្រាបលោកត្រាតែគាត់ទៅបំភ្លេចបំផ្លាញនឹងសម្បត្តិសាធារណៈឬក៏ធ្វើឲ្យមានការប៉ះពាល់ដល់អាជ្ញាធរមុនជាដើមឬក៏មហាជននៅក្នុងទីនោះទើបហៅថាការធ្វើឲ្យខូចនៅសំណាក់ស្ងប់សង្គមបាទបាទអរគុណចំណុចនេះបើសិនជាប្រជាពលរដ្ឋអ្នកទៅតវ៉ាទៅតស៊ូមតិឬមកទៅស្នើសុំរឿងអ្វីមួយនោះពីអាជ្ញាធរហើយត្រូវបានអាជ្ញាធរបង្ក្រាបអាជ្ញាធររុញច្រានអាជ្ញាធរបណ្ដេញអញ្ចឹងមានន័យថាអាជ្ញាធរនឹងជាអ្នកប្រព្រឹត្តខុសច្បាប់ទៅវិញមិនមែនជាប្រជាពលរដ្ឋទេមានន័យថាអញ្ចឹងទេបាទបាទនឹងគឺចូលដល់ការប្រើរដ្ឋប្រើអាជ្ញាដែលហួសព្រំដែនណាបាទហើយប៉ះហើយមានការប៉ះពាល់ទៅដល់សិទ្ធិសេរីភាពរបស់ពលរដ្ឋក្នុងភាពសកម្មក្នុងការធ្វើគេហៅថាបញ្ចេញនៅសកម្មភាពឬសិទ្ធិនយោបាយឬក៏ការព្រួយបារម្ភចំពោះសាច់ញាតិរបស់គាត់ហ្នឹងហើយបាទនៅក្នុងសាច់រឿងនេះដែរឃើញខាងតុលាការបានចោទប្រកាន់ទៅលើសកម្មជនគណៈបព្វឆັງនិងសកម្មជនសង្គមទាំងឡាយហ្នឹងពីបទញុះញង់ដែលប្រព្រឹត្តជាអាតធ្វើឲ្យមានភាពវឹកវរធ្វើឲ្យមានពាក់ព័ន្ធដល់ថាភាពវឹកវរឬមួយក៏អសន្តិសុខសង្គមជាដើមតាមលោកសង្កេតឃើញតើបទចោទនេះវាស៊ីសង្វាក់គ្នានឹងស្ថានភាពជាក់ស្ដែងដែលកំពុងកើតមានសព្វថ្ងៃនេះតើពួកគាត់បានធ្វើញុះញង់ឲ្យប្រព្រឹត្តនៅឲ្យកើតចេញនៅអំពើបទុស្រាយណាមួយញុះញង់ឲ្យកើតជាឲ្យកើតចេញជាភាពវឹកវរណាមួយនៅក្នុងសង្គមដូចអ្វីដែលបានចោទប្រកាន់ដែរទីបាទជាការធ្វើនេះគឺជាសកម្មភាពគឺដែលត្រូវត្រង់ដោយដែរគំត្រដោយរដ្ឋធម្មនុញ្ញរបស់ប្រជាពលរដ្ឋខ្មែរគឺថាប្រជាពលរដ្ឋខ្មែរគឺមានសិទ្ធិនយោបាយបាទហើយកាលដែលគាត់ធ្វើដូចនេះក៏មិនមែនមានការគេហៅថាបង្កឲ្យមានភាពទុស្សរាយឬក៏អសន្តិសុខសង្គមអីទេព្រោះថាដូចជាមួយចំនួនសិទ្ធិជាសច្ញារបស់គាត់អញ្ចឹងគឺគាត់មានសិទ្ធិក្នុងការប្រួយបារម្ភមានសិទ្ធិក្នុងការទាមទារជាធម្មតាអញ្ចឹងបាទបាទ13បើសិនជាយើងបាទសូមជឿបាទហើយបើសិនជាយើងមើលទៅឃើញថាការងារហ្នឹងគឺយើឃើញថាអនុវត្តជាហោហែមកតាំងពីគណៈបក្សសង្គ្រោះជាតិទៅបានលេញមកហើយអ្នកគ្រប់គ្រងគេហៅថាគណៈបក្សសង្គ្រោះជាតិហ្នឹងចេះតែទទួលបាននៅការនៃការរដ្ឋបတ်ការរៀបរៀងជាបន្តបន្ទាប់នឹងឃើញថាជាការអនុវត្តនៅនយោបាយគឺទប់ស្កាត់គឺចលនានយោបាយរបស់ប្រជាពលរដ្ឋហ្នឹងបាទបាទដើម្បីឲ្យសង្គមមួយមានសុខសន្តិភាពមានការប្រើប្រាស់សិទ្ធិបានទូលំទូលាយចង់និយាយថាសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋមិនត្រូវបានគេរៀបរៀងហើយការស្នើសុំណាមួយត្រូវបានការយកចិត្តទុកដាក់ពីអាជ្ញាធរនោះតើប្រជាពលរដ្ឋនឹងអាជ្ញាធរជាពិសេសដល់អ្នកគ្រប់គ្រងរដ្ឋាភិបាលអ្នកគ្រប់គ្រងទៅតាមស្ថាប័ននីមួយៗគួរតែផ្ដល់ការដោះស្រាយឬមួយក៏មានការឆ្លើយតបជាវិជ្ជមានឬក៏ដោយមិនមានហិង្សាអីនៅក្នុងសង្គមនោះតើពួកគាត់គួរធ្វើយ៉ាងម៉េចដើម្បីឲ្យទទួលបានផលទាំងនេះហើយប្រជាពលរដ្ឋគួរតែប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងក្របខ័ណ្ឌយ៉ាងម៉េចដើម្បីពួកគាត់រក្សាបាននៅកិត្តិយសនិងសុខសวัสดิភាពសម្រាប់ខ្លួនគាត់ហើយនឹងប្រើប្រាស់បានទូលំទូលាយចំពោះសិទ្ធិជាមូលដ្ឋានរបស់ពួកគាត់បាទទី1គឺសម្ដៅមុនគេគឺលោកខាងរដ្ឋាភិបាលរាជរដ្ឋាភិបាលក៏ដូចជាអញ្ញាធិត្រូវព្យាយាមអត់ធ្មត់ហើយធ្វើយ៉ាងម៉េច
ដើម្បីឲ្យសិទ្ធិសំខាន់សំខាន់ទាំងឡាយដូចសិទ្ធិនយោបាយសិទ្ធិសង្គមហើយសិទ្ធិជាមូលដ្ឋានត្រូវបានអនុវត្តដោយពេញលេញក្នុងរបបប្រជាធិបតេយ្យគឺថាពួកគាត់មិនត្រូវបានរារាំងឬក៏ក៏ធ្វើទុកបុកម្នេញឬក៏បង្ខិតបង្ខំឲ្យធ្វើអ្វីទៅតាមដែលយើងចង់បាននោះទេគឺត្រូវគាត់ត្រូវផ្ដល់ឱកាសឲ្យគាត់ក្នុងការបញ្ជប់ជុំក្នុងការបញ្ចេញមតិឲ្យបានទូលំទូលាយបើសិនជាបញ្ហាហានោះវាពាក់ព័ន្ធនឹងបញ្ហាកូវីដធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋត្រូវមាន4ខ្នាតឬក៏គោលការណ៍ថែរក្សាសុខភាពតាមគោលការណ៍របស់ក្រសួងអញ្ចឹងទៅក៏ប៉ុន្តែមិនមែនថាវាជាឧបសគ្គក្នុងការដែលអនុញ្ញាតឲ្យពួកគាត់អនុវត្តនូវសិទ្ធិនោះទេហើយរាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរត្រូវចងចាំថាកិច្ចការអស់ទាំងនេះគឺថាជាគោលការណ៍វាជាច្បាប់ផងដែររបស់អង្គការសហប្រជាជាតិក៏ដូចជាច្បាប់ជាតិដែលថាយើងត្រូវអនុញ្ញាតឲ្យគាត់អនុវត្តសិទ្ធិទី1ទី2គឺយើងត្រូវកុំមានការបំផិតបំភ័យដើម្បីឲ្យស្របទៅតាមសិទ្ធិដែលបានចែងជាមូលដ្ឋានគឺថាសិទ្ធិជាមូលដ្ឋាននេះគឺមិនមានសំបីតការបង្ខិតបង្ខំឬក៏ការបំផិតបំភ័យអានេះគឺខ្ញុំសូមបញ្ជាក់ឲ្យច្បាស់អញ្ចឹងហើយទី2ត្រូវធានាថាគាត់ត្រូវបានអនុវត្តសិទ្ធិរបស់គាត់ដូចជាការបញ្ចេញមតិជាការទៀមទាជាការជួបជុំហើយទី3គឺត្រូវការពីរបស់គាត់នៅពេលដែលពួកគាត់ចេញអនុវត្តសិទ្ធិរបស់គាត់ស្របច្បាប់ហើយដែលមានប៉ះពាល់ដល់ទ្រព្យសម្បត្តិសាធារណៈឬក៏ប្រើអំពើហិង្សាដល់ជនណាឬក៏អាជ្ញាធរហើយចំពោះជាបរតគាត់ត្រូវដឹងថាសិទ្ធិទាំងនេះគឺជាសិទ្ធិរបស់គាត់ក្នុងការអនុវត្តក្នុងការធ្វើឲ្យសកម្មដើម្បីជាផលប្រយោជន៍ជាតិដើម្បីជាសិទ្ធិដើម្បីជាផលប្រយោជន៍ជាតិរបស់ប្រទេសរបស់ខ្លួនបាទបាទសូមអរគុណជាចុងក្រោយតើលោកមានសំណូមពរអ្វីទេទៅរដ្ឋាភិបាលឬមួយក៏ទៅខាងអាជ្ញាធរអនុវត្តច្បាប់និងតុលាការដើម្បីឲ្យបរិយាកាសនៃការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាមានភាពល្អប្រសើរឡើងនោះបាទបាទអញ្ចឹងទី1យើងសូមឲ្យអ្នកពាក់ព័ន្ធទាំងអស់ពិសេសគឺរាជរដ្ឋាភិបាលត្រូវជួយធ្វើជាអ្នកស្ដាប់ដែលល្អអ្នកស្ដាប់ដែលល្អគឺមានការយកចិត្តទុកដាក់យល់អំពីសុខទុក្ខពិតប្រាកដកង្វល់ស្ដីត្រូវការពិតប្រាកដរបស់អ្នកពាក់ព័ន្ធឬប្រជាប្រដ្ឋសម្បីតែគណៈបកប្រគួតប្រជែងក៏ដោយបាទហើយទី2គឺរាជរដ្ឋាភិបាលគួរពង្រឹងពង្រីកនៅគោលការណ៍បង្រួបបង្រួមជាតិព្រោះនេះគឺជាបញ្ហាស្នូលជាបញ្ហាធំដែលបង្កឲ្យមានបញ្ហាដល់សពថ្ងៃដូចជាមាត្រាទី52នៃរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាបានចែងថារាជរដ្ឋាភិបាលបដិញ្ញារក្សាការពារឯករាជ្យអធិបតេយ្យភាពបូរណភាពណានដីនៃប្រជាជាតិកម្ពុជាណាអនុវត្តគោលនយោបាយបង្រួបបង្រួមជាតិណាបើសិនជាយើងធ្វើអញ្ចឹងគឺធ្វើឲ្យប្រជាប្រដ្ឋមានការភ័យខ្លាចហើយវាអាចប៉ះពាលវាបាត់នូវតុល្យភាពនៃការធ្វើនយោបាយនឹងរសារនៅសិទ្ធិប្រជាពលរដ្ឋដូច្នេះដើម្បីអនុវត្តនៅស្មារតីនេះរដ្ឋាភិបាលគួរចាប់ផ្ដើមពិនិត្យមើលនៅតម្រូវការស្តីតើការរបស់អ្នកពាក់ព័ន្ធទាំងអស់រួមទាំងគណៈបច្ចំទាស់ដើម្បីឲ្យខ្មែរយើងមានការបង្រួបបង្រួមឡើងវិញនៅពេលដែលយើងមានការបង្រួមរួមជាតិនោះបញ្ហាទាំងអស់ទាំងនោះវាត្រូវសាបរលាបបាត់បង់ទៅគឺសល់នៅតែសេចក្តីសុខសម្រាប់ប្រជាប្រដ្ឋកម្ពុជាហើយយើងអាចរួមគ្នាអភិវឌ្ឍជាតិហើយនឹងស្រូបយកនៅជំនួយគ្រប់បែបយ៉ាងពីអន្តរជាតិដើម្បីលោកបាទឮខ្ញុំនិយាយទេបាទបាទឮសូមជញ្ជិញបញ្ចប់បាទបាទនឹងគឺមានតែប៉ុណ្្នឹងគឺថាបើកាលណាយើងត្រូវយើងរួមរួមជាតិទៅអ្វីគឺមានប្រយោជន៍ច្រើនដូចជាការទទួលនៅជំនួយពីអន្តរជាតិដូចជាយើងមានស្ថិរភាពក្នុងការអភិវឌ្ឍហើយជិះវៀងឲ្យមានគេហៅថាការបន្តនៅទំនាស់ដែលអាចឈានទៅរកគឺថាផលប៉ះពាល់ផ្សេងផ្សេងដែលធ្វើឲ្យបញ្ហានឹងចេះតែរីកទៅឬក៏ការតស៊ូនយោបាយឬក៏បង្កើតឲ្យមានទីជាបញ្ហាឧទាមឬក៏ឧទាហរណ៍ថាបើសិនជាគណៈបច្ចុប្បន្ននោះមិនសុខចិត្តលោកទៅបង្កើតជាគេហៅថា
นี่รัฐไทยบาลไอ้กลายประเทศไอ้จะดามนึงการทั่วไปงานนี้การสมกสมัยเราหายยังมีแต่การบุกรุมรวมเชียดยังทั่วกาโรคนอสไทร์ยังนอสไทร์รวมเต้ให้ยังจับเนี่ยอาบิวอดปฏิจิตยังแต่หมกเต้เวียเสด็จเพียบสกดมรวมนี้หนึ่งตันนี้หนึ่งครองปฏิจิตยังมาบัดบัดสมกุลลูกรุสธาบานปลอดปีบเรียบปลอดบอสเพียดดอลอาศัยสำหรับในไทยดีบัดสมจมิบเรียบัดสมกุลจมิบเรียบบาดลูกในนี้กัญญาจิตติมาเตยเปียปอนนังสมนงรื้อระบกคณะปะประชานิได้ในศาลาดำบงกรงพรุงปิงในไทยที่30ขายธนูนี่บานสำหรับดอนเตียตุลูกซอมดังสีพระองค์บุตรบนเต็งนังสมาชิกคณะปะประชางใบแนบเซนเตียดดะปุนตะเดียเกียปีบอดหยุ่งหยุ่งลูกซอมดังสีเตยตุลากาเจ้าประกันเอาเบียนตุปะบุญชนะมขนงสมนงเรื่องปีเซนเคลียสมนงเรื่องที่มวยลูกจอบเจ้าปีบอดยุ่งยุ่งเอาประพฤติบอดอกกระจีอาดได้ประพฤติลือบ่อนด้านส่งกุมเฟซบุ๊กหายตุลาการกัดไอ้ลูกจอบปุ่นตีนเกียร์ยาเปลปีชนำหนึ่งปีในจะประจำนวนบุญเรียนเรียลหนึ่งซองจุ่มมือเจ็ดจำนวนปีปอนเรียนเรียลจำนายสำนมเรื่องตีปีวิ่งลูกจอบเจ้าปีบอดยุ่งยุ่งบังกอไอ้เบียนเพ็บบกบัวทุนทงโอดอลสันสักสกุมหายก็เตยจอบตู้ระยะเปลปีชนำหนึ่งเตยบังประปีในจำนวนบุญเรียนเรียลจมูกเรียนนี่ตุลาการกบาลบังควบเอาตามจับคลุนลูกซอมดังสีหมอกปอนเตียตุ้ดตามฉบับบัดกลายปีปอนเตียตุ้ดลูกซอมดังสีตุลาการบานกับบานกัดเอาประเดี๋ยวคนบุตรบนเต็งเมียนตุ้ดจบปุตติเกียปรำใบขายนังปีในจีประขนงมันเนะบุญเรียนเรียลปีบอดยุ่งยุ่งบังกอเอาเมียนเพียบวกบอดคนทงโอดอลสันสังกุมโดยคณีนิได้ชมูตุ้มบนทอนเตยจอบปุ่นตะเนียกี้มูชนามประใบค้ายนังปีในเจียประขนงมะแนบวนเรียนเรียลจำนายชมุอกชุมนังล้อเชงนังล้อเชงลายจอบปุ่นตะเนียกี้มูชนามประใบค้ายนังปีในเจียประขนงมะแนปีเรียนเรียลมีทวีลูกซ้อมสกุงเอาอสิสัยดังทากาสำรัจระบอใจกรมลูกรูปิสัตนี้บานดะตุทงนทงโงวิหายตะดอโกนกระไดระบอโลกลูกทานังปีเพียซาจิมุนโกนกระไดอัมปีเรืองกระไดนี้บอลไทม์ติดกาบอลติดตัวดาบุญเมธีนี่เราหดดาบปีชนามปีชนามบะยังปีเด็ดอัมปีเมตราฉบับใจอัมปีบับยูนูนั้นคือกำหนดตัวจากปีผมมวยใครดาบปีชนามให้กาบอลเตี๋ยตัวนี่คือเจี๊ยกาบอลเตี๋ยตัวมวยเจี๊ยอาเตะปะละมาดาผู้คนในฉบับนะไอ้ได้ยมเชียร์เมดินได้เชิญยินตลาดกาบอลเตี๋ยตัวผู้เราดอกกรอบเราดอกอ่อนนี่เองยังยังไม่หมดไอ้ปีที่แต่ซาแต่เจอแต่ในประกาศซาจอมปีตึกเหมือนนี้ให้ยมนั่งอาชาจูบเสียตาอยู่ในกรงก็ได้มาสันเทียกรงก็ได้กอดจองมันโตดังเตาโตจนปวดซาจอมนี้แล้วซาซาจอมนี้มันเอาที่เดือดท้อยมจีนเลยตะวี้ยมนั่งจีบจอมมันดังโตจูบก่อนบาดกาประกาศซากรอมนี้บรรทบปิตุลากาบานบางสาวนากาสำนมเรื่องนี้กาปิดไฮตีแบบภัยมุ่ยไข่ธนูบาทลูกในกัญญาจิตติมาตรีลูกในเนียงกับปงตามนาสับกาบซ้ายระบบวัตชุเอซิสไรปีรอดธนีวอสตันสหรัฐอเมริกาแปะปวนหนึ่งเรื่องราวได้จากไลมูติดกรอยเปดาลรถทาพิบาลตึบบานประกาศอมปีจุกเจมุ่ยในขนมกาบูมเปรียงปีบล็อกเอในแดนสมุทรกัมพูชีในปีบันเทิงนี้ยึงหนึ่งมีนบอสัมเพียบต่อเจมุ่ยลูกราจันรอดประธานกรรมธิการสุจริตธุรกิจในองค์การตำรับเพียงกัมพูชีหากว่าลัทธิไอจุบวิงกากรุบกรองจำนวนบานมกเปียจีวกรรมเปลี่ยนในกัมพูชีนังกาบงกากรมอ้อยมีอำเภอปกหลวยจีประป้อนดอยซาแต่ปัญหานี่บาทสมลวดนี้โรงจำสำหรับบอสเพียนี่เนื้อเปลี่ยนบันเทิงดีบาทสมกุลบาทกรมมนตรีองค์การสังคมสิเวอร์ดำนางออยกรมกรุงเรียนกรรมกรสเนสต์หนึ่งประชีพรอดดาลกรุบสรลังลูกรงชนบานทัวหยัดรวมเคลียมวยสนาสมออยลูกนายกรัฐมนตรีฮุนเซนจุยอันตรากุมตุ่มและจอลกาจอประกันหนึ่งดอเลนลูกรงชนออยมีนสไรพิมวิญ
ពួកគេបានយកញ៉ាត់នោះទៅដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោមដើមពូមុខវត្តបទុមនៅថ្ងៃទី30ខែធ្នូនេះក៏ប៉ុន្តែត្រូវបានមន្ត្រីខុទ្ទកាល័យនៅទីនោះបដិសេធមិនទទួលយកក្រោមហេតុផលថាញ៉ាត់នោះធ្វើខុសបែបបទរដ្ឋបាលប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយវីឲ្យដឹងថាក្រមសង្គមស៊ីវិលខកចិត្តជាខ្លាំងចំពោះការមិនទទួលយកយ៉ាត់នេះអ្នកស្រីយល់ថាមន្ត្រីខុទ្ទកាល័យទំនងជាមិនចង់ទទួលយកយ៉ាត់នេះទេទើបលើកយកហេតុផលរឿងខុសបែបបទរដ្ឋបាលទៅវិញតែទោះយ៉ាងណាអ្នកស្រីបញ្ជាក់ថាក្រមអង្គការសង្គមស៊ីវិលនឹងនៅតែតម្រូវត្រូវតែយកយ៉ាត់នោះរួចគួរតែទទួលយកយ៉ាត់នោះរួចយកទៅដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីម្ដងទៀតនេះខ្ញុំគិតថាជាចេតនាមិនហ៊ានទទួលយកនៅអ្វីដែលការទៀមទាសូមឲ្យមានការដោះលែងលោករងជនព្រោះលោករងជនអត់មានកំហុសអញ្ចឹងណាហើយចាត់ទុកថានេះជារឿងនយោបាយសាសនាចា៎ក្រុមអង្គការសង្គមស៊ីវិលទាំង4ស្ថាប័នដែលធ្វើយ៉ាត់រួមគ្នានេះរួមមានសហភាពសហជីពកម្ពុជាសហព័ន្ធសហជីពកម្ពុជាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាអាស៊ីសេរីនៅពុំទាន់អាចតទៅមន្ត្រីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្រោមដើមពូមុខវត្តបទុមដើម្បីសុំការឆ្លើយតបអំពីរឿងនេះបានទេនៅថ្ងៃទី30ខែធ្នូប្រធានសហភាពសហជីពកម្ពុជាលោករងឈុនបានជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរប្រមាណ5ខែមកហើយក្រោមបទចោទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយសារតែលោករិះគន់រឿងបញ្ហាព្រំដែនកម្ពុជាវៀតណាមក្រុមអង្គការសង្គមស៊ីវិលបានដឹងថាពួកគេនឹងបន្តទាមទារឲ្យអាជ្ញាធរដោះលែងលោករងឈុនតាមគ្រប់មធ្យោបាយពីព្រោះពួកគេចាត់ទុកថាលោកជាបុគ្គលដ៏ឆ្នើមដែលតែងតែហ៊ានចេញមុខការពីផលប្រយោជន៍និងសិទ្ធិសេរីភាពស្របច្បាប់ជូនកម្មករនិយោជិតនិងសង្គមជាតិបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងធនធានរ៉ែប្រេងកាតវិញម្ដងប្រជាពលរដ្ឋនិងយុវជនមួយចំនួនសាទរចំពោះការទាញបានដំណក់ប្រេងដំបូងនៅកម្ពុជាប៉ុន្តែពួកគេក៏ព្រួយបារម្ភខ្លាំងណាស់ដែរអំពីការគ្រប់គ្រងថវិកាដែលបានមកពីការបូមប្រេងនោះដែរពីព្រោះរដ្ឋាភិបាលលោកហ៊ុនសែនមានកេរ្តិ៍ឈ្មោះមិនសូវល្អអំពីអំពើពុករលួយពួកគេសាសូមរដ្ឋាភិបាលប្រគ្រប់គ្រងថវិកានឹងការបូមប្រេងនេះឲ្យបានត្រឹមត្រូវនឹងទប់ស្កាត់អំពើពុករលួយឲ្យមានប្រសិទ្ធភាពដើម្បីធានាថាផលប្រយោជន៍បានមកពីការបូមប្រេងអាចផ្ដល់ផលប្រយោជន៍ពិតប្រាកដទៅដល់សង្គមជាតិនិងប្រជាពលរដ្ឋបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកជាតិចំណានមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះប្រជាពលរដ្ឋនិងយុវជនមួយចំនួនលើកឡើងពីក្តីបារម្ភដូចគ្នាជុំវិញការទទួលបានដំណក់ប្រេងជាផ្លូវការនៅកម្ពុជានេះដោយពួកគេខ្លាចមន្ត្រីរដ្ឋាភិបាលមួយចំនួនប្រព្រឹត្តអំពើពុករលួយកັບកេងលុយដែលបានមកពីការផលិតប្រេងនិងមិនបានសិក្សាអំពីផលប៉ះពាល់នៅពេលខាងមុខមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌល PDP យុវជនហេងគឹមហុងឲ្យដឹងថាលោកសាទរចំពោះការសម្រេចបានជោគជ័យក្នុងការបូមប្រេងនៅដែនសមុទ្រកម្ពុជាប៉ុន្តែលោកបារម្ភថាបើការគ្រប់គ្រងបច្ចេកទេសមិនបានល្អនោះនឹងអាចប៉ះពាល់ដល់ធនធានសមុទ្រលោកបន្តថារដ្ឋាភិបាលគួរធ្វើឲ្យប្រជាពលរដ្ឋមានទំនុកចិត្តថាការទាញយកប្រេងធម្មជាតិនេះគឺមានស្តង់ដារសុវត្ថិភាពខ្ពស់ហើយមិនពាក់ព័ន្ធនឹងអំពើពុករលួយលោកស្នៅរដ្ឋាភិបាលពិនិត្យឡើងវិញនឹងផ្ដល់មធ្យោបាយយ៉ាងណាឲ្យប្រជាពលរដ្ឋទទួលបានព័ត៌មានពេញលេញអំពីដំណើរការវិនិយោគលើវិស័យប្រេងកាតឬវិស័យធម្មជាតិផ្សេងទៀតផងដែរក្នុងនាមជាពលរដ្ឋកម្ពុជាក្នុងនាមជាម្ចាស់ប្រទេសឲ្យយើងបានដឹងថាតើធនធានរបស់យើងនឹងកំពុងតែត្រូវបានវិនិយោគឬក៏រុករកដោយក្រុមហ៊ុនណាមួយហើយក្រុមហ៊ុនទាំងអស់នោះជាក្រុមហ៊ុនប្រភេទណាហើយការអនុវត្តការរុករកឬក៏ការទាញយកផលរបស់ក្រុមហ៊ុនទាំងនោះនឹងថាតើមានទំហំប៉ុណ្ណាដែលខ្លាចជាប្រយោជន៍ជាប្រជាកម្ពុជាប៉ុណ្ណាដើម្បីធានាថានឹងមិនមានអំពើពុករលួយហើយក៏ដូចជាដំណាភាពនៃការផ្សព្វផ្សាយព័ត៌មានឲ្យពលរដ្ឋទាំងអស់នោះគាត់បានដឹងថាគាត់នឹងពិតជាម្ចាស់នៃធនធានធម្មជាតិទាំងអស់នឹងក្នុងនាមជាពលរដ្ឋកម្ពុជាប្រមាណណាចំណែកពលរដ្ឋនៅខេត្តសៀមរាបលោកពុយលេខលើកឡើងថាលោកព្រួយបារម្ភអំពីការគ្រប់គ្រងចំណូលដែលបានមកពីការបូមប្រេងដោយសារតែមានអំពើពុករលួយជាលក្ខណៈប្រព័ន្ធក្នុងជួររដ្ឋាភិបាលលោកសំណូមពររដ្ឋាភិបាលយកចិត្តទុកដាក់បន្ថែមទៀតលើការគ្រប់គ្រងប្រេងនេះហើយបែងចែកថវិកាទាំងនោះឲ្យមានតម្លាភាពដើម្បីជួយប្រជាពលរដ្ឋខ្មែរ
ខ្ញុំសូមទំនំពោឲ្យរដ្ឋាភិបាលនឹងប្រចិត្តតកនៃការគ្រប់គ្រងប្រេងនឹងថាតើជាជនខ្មែរយើងនឹងក៏អាចទទួលផលតែបានពីដំណក់ប្រេងនៅក្នុងប្រទេសយើងឬក៏អត់រដ្ឋាភិបាលយើងនឹងជួយចិត្តដាក់ទៅលើការគ្រប់គ្រងប្រេងនេះឲ្យមានតម្លាភាពព្រោះអានឹងជាធនធានរបស់ជាតិយើងទាំងប្រជាជនទាំងអស់ហ្នឹងក៏ប្រឈមទៅលើរដ្ឋាភិបាលដោយឡែកពលរដ្ឋនៅខេត្តព្រះសីហនុលោកសុកសុផាតមានប្រសាសន៍ថាក្រសួងរាយនឹងធម្មពលគួរប្រកាសពីចំណូលដែលបានមកពីការទាញយកប្រេងនេះឲ្យបានទៀងទាត់ក្នុងរយៈពេល1ខែម្ដងដើម្បីបង្ហាញពីដំណាភាពនៃការគ្រប់គ្រងម្យ៉ាងទៀតលោកស្នើរដ្ឋាភិបាលត្រូវពិនិត្យឲ្យបានច្បាស់ទៅលើក្រុមហ៊ុនដែលវិនិយោគលើវិស័យប្រេងនេះជៀសវាងការកេងប្រវ័ញ្ចលើធនធានធម្មជាតិឬការប្រើបច្ចេកទេសមិនត្រឹមត្រូវដែលប៉ះពាល់ដល់សមុទ្រនិងធនធានផ្សេងទៀតនៅកម្ពុជាចង់ឲ្យអាជ្ញាធរប្រេងកាតទាំងអស់នោះអ្វីដែលគាត់ជីកបានប្រមាណចឹងហើយក៏ឲ្យក្រុមហ៊ុនហ្នឹងឲ្យតែមានចំណាយចេញមកឲ្យផ្ដល់មកប្រមាណភាគរយមកដល់រដ្ឋាភិបាលហើយខាងអាជ្ញាធរប្រេងហ្នឹងត្រូវតែប្រកាសថាលុយដែលទទួលបានហ្នឹងគឺទទួលបានមកពីប្រេងកាតហ្នឹងក្នុងរយៈពេល1ឆ្នាំឬក៏មួយខែចឹងណាហើយទទួលបានប្រមាណក្នុង1ឆ្នាំអីចឹងទទួលបានប្រមាណ100លានចឹងមកយើងព្រួយបារម្ភថាបើសិនជាគាត់មិនប្រកាសទេលុយទាំងនោះចាយវាយគឺអត់មានតម្លាភាពទេរាជអាយុជននៅរាជធានីភ្នំពេញលោកកំសត់ថ្លែងថាប្រេងកាតនៅកម្ពុជាជីកនេះគឺជាធនធានធម្មជាតិដែលមានជាយូរឆ្នាំហើយជាកម្មសិទ្ធិរួមរបស់ពលរដ្ឋខ្មែរមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់នរណាម្នាក់នោះទេលោកបារម្ភថាប្រសិនបើរដ្ឋាភិបាលគ្រប់គ្រងអំពើពុករលួយមិនបានទេនោះនឹងធ្វើឲ្យពលរដ្ឋរស់នៅដោយមានគម្លាតគ្នារវាងអ្នកមាននិងអ្នកក្រការកេងប្រវ័ញ្ចសម្បត្តិធនធានធម្មជាតិក៏កាន់តែរីករាលដាលជាងមុនលោកស្នើឲ្យរដ្ឋាភិបាលនិងក្រុមហ៊ុនពាក់ព័ន្ធត្រូវបង្ហាញរបាយការណ៍នៃការទាញយកប្រេងធម្មជាតិនេះឲ្យមានតម្លាភាពដើម្បីឲ្យប្រជាពលរដ្ឋបានដឹងឲ្យកាន់តែទូលំទូលាយចង់ឲ្យរដ្ឋាភិបាលគាត់ចាត់ចែងទុកជាកញ្ចប់មួយសម្រាប់អ្នកជំនាន់ក្រោយប្រអីប្រេងកាតនឹងវាគឺជាសម្បត្តិយើងទាំងអស់គ្នាអញ្ចឹងធ្វើឲ្យអាវិស័យឬមួយក៏តំបន់ណាមួយវារីចម្រើនសម្រាប់ឲ្យយុវជនក៏ដូចជាប្រជាពលរដ្ឋកូនចៅជំនាន់ក្រោយក៏បានឃើញថាសមិទ្ធផលនៃប្រេងកាតនឹងវាបានផលល្អសម្រាប់ពួកគាត់ដែរមិនមែនមានន័យថាអ្នកមុនគឺស៊ីអស់របស់អ្នកក្រោយហើយដល់ពេលអ្នកក្រោយកើតតក៏អត់មានអីរីហើយអ្នកក្រោយគឺជាអ្នកបំណុលសម្រាប់អ្នកជំនាន់មុនតែខ្ញុំអត់ចង់ឲ្យអញ្ចឹងហើយសូមពោទៅពីរដ្ឋាភិបាលក៏ដូចជាប្រជាពលរដ្ឋយើងទាំងអស់គ្នាថាអញ្ចឹងហើយយើងកុំរវល់វក់ទៅនឹងសម្បត្តិដែលដូនតាយើងបន្សល់ទុកឲ្យតែយើងគួរតែតាមដានក៏ដូចជាយើងមើលទៅការបែងចែករបស់រដ្ឋាភិបាលរបស់យើងឲ្យបានទុកគ្រប់គ្នាបងកង្វល់របស់ប្រជាពលរដ្ឋនិងយុវជននេះកើតមានឡើងក្រោយពីរដ្ឋាភិបាលនិងក្រុមហ៊ុនធ្វើអាជីវកម្មប្រេងបានប្រកាសពីការទាញបានដំណក់ប្រេងដំបូងក្នុងដែនសមុទ្រខ្មែរកាលពីថ្ងៃទី29ខែធ្នូក្រុមហ៊ុន Chris Energy ដែលទទួលបានសិទ្ធិធ្វើអាជីវកម្មប្រេងពីរដ្ឋាភិបាលកម្ពុជាឲ្យដឹងថាដំណក់ប្រេងនេះត្រូវបានបូមចេញពីអណ្ដូងអប្សរាទី1កាលពីថ្ងៃទី28ខែធ្នូក្រុមហ៊ុនបានដឹងទៀតថានៅពេលកម្មវិធីខួងយកប្រេងដំណើរការពេញលេញនៅពាក់កណ្ដាលខែកុម្ភៈឆ្នាំ2021នោះការផលិតប្រេងនឹងមានប្រមាណ 7,500 ធុងក្នុងមួយថ្ងៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាការចាប់ផ្ដើមផលិតប្រេងនេះគឺជាពរជ័យសម្រាប់កម្ពុជាលោកបន្តថានេះជាការចាប់ផ្ដើមជំហានដំបូងសំខាន់សម្រាប់កម្ពុជាឆ្ពោះទៅបង្កើតបានសមត្ថភាពជាតិនឹងខឿនឧស្សាហកម្មប្រេងកាតឧស្ម័ននិងធម្មពលនៅកម្ពុជាលោកថ្លែងទៀតថាចំណូលដែលបានមកពីប្រេងនឹងត្រូវបានប្រើប្រាស់ដើម្បីពង្រឹងវិស័យអប់រំនិងសុខាភិបាលប៉ុន្តែលោកមិនបានបញ្ជាក់ពីចំណូលពិតប្រាកដដែលនឹងត្រូវទទួលបានពីការទាញយកប្រេងនោះនៅឡើយទេទោះជាបែបនេះក្តីអង្គការសង្គមស៊ីវិលនិងគណៈបក្សសង្គ្រោះជាតិលើកឡើងថាប្រសិនបើរបបលោកហ៊ុនសែនគ្រប់គ្រងចំណូលបានពីការបូមប្រេងនេះមិនបានត្រឹមត្រូវនោះទេនោះផលិតកម្មប្រេងនេះនឹងក្លាយជាបណ្ដាសាមិនមែនជាពរជ័យសម្រាប់កម្ពុជានោះឡើយពួកគេជំរុញឲ្យរបបលោកហ៊ុនសែនប្រឹងប្រែងទប់ស្កាត់អំពើពុករលួយនិងបង្ហាញពីដំណាភាពរាល់ព័ត៌មានដែលទាក់ទងនឹងអាជីវកម្មប្រេងជាពិសេសដំណាភាពនៃការគ្រប់គ្រងប្រាក់ចំណូលដើម្បីធានាថាកម្ពុជានឹងទទួលបានផលប្រយោជន៍ពិតប្រាកដនិងពេញលេញពីអាជីវកម្មប្រេងនេះខ្ញុំបាទចិត្តចំណានអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីទាក់ទងនឹងកម្ពុជាទទួលបានដំណក់ប្រេងជាលើកដំបូងនេះដែរព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានផ្ញើព្រះរាជសារជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាដំណក់ប្រេងជាលើកដំបូងនេះគឺជាការចាប់ផ្ដើមបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់កម្ពុជាក្នុងការអភិវឌ្ឍលើវិស័យឧស្សាហកម្មប្រេងកាតបាទព្រះអង្គបន្ថែមថាការទទួលបានដំណក់ប្រេងកាតនេះគឺជាសក្តានុពលមួយដែលនឹងនាំឲ្យកម្ពុជាកាន់តែរីកចម្រើននិងជឿនលឿនទៅមុខទៀតបានបាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះខ្ញុំបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោករាច័ន្ទរតប្រធានគណៈកម្មាធិការសុចរិតភាពនិងធុរកិច្ចនៃអង្គការតម្លាភាពកម្ពុជាហៅកាត់ថា TI ដើម្បីឲ្យលោកបកស្រាយបន្ថែមនិងបង្ហាញនូវទស្សនៈវិស័យ
ខ្លះខ្លះជុំវិញការទាញយករ៉ែប្រេងកាតនៅក្នុងឈូងសមុទ្រកម្ពុជានេះបាទបាទលោកខ្ញុំបាទសូមជំរាបសួរលោករាជច័ន្ទរតបាទបាទលោកច័ន្ទរតសូមបើកไมค์ផងបាទលោកលឺខ្ញុំបាទទេបាទបាទសូមជំរាបសួរបាទឮខ្ញុំច្បាស់ហើយបាទបាទបាទខ្ញុំឮច្បាស់ហើយអរគុណច្រើនបាទឥឡូវនេះឃើញថាមានការសាទរខ្លាំងខ្លាណាស់ពីសំណាក់រដ្ឋាភិបាលរហូតមានអង្គព្រះមហាក្សត្រផងក៏សាទរអំពីសមិទ្ធផលថ្មីមួយនៅក្នុងចុងឆ្នាំ2020នេះឬមួយក៏អាចនិយាយថាដើមឆ្នាំ2021ខាងមុខនេះអំពីដំណក់ប្រេងកាតលើកដំបូងរបស់កម្ពុជាតើការសាទរនេះវាអាចទៅជាពោជ័យមួយសម្រាប់កម្ពុជាឬក៏អាចជាបដាសាសម្រាប់កម្ពុជាតាក់ទងនឹងរ៉ែប្រេងកាតនេះបាទសូមចំណាប់អារម្មណ៍អីបញ្ហានេះបាទសូមជួយបាទសូមអរគុណជាបឋមខ្ញុំសូមគោរពប្រិមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅក្នុងរាត្រីនេះសូមគោរពនិងជម្រាបសួរអ្នកសម្របសម្រួលកម្មវិធីបាទជាទូទៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរយើងពិតជាមានមោទនភាពដែលបានសម្ដេចនាយករដ្ឋមន្ត្រីគាត់ប្រកាសអំពីដំណក់ប្រេងដំបូងក៏ប៉ុន្តែអ្វីដែលក្នុងនាមជាប្រជាពលរដ្ឋម្នាក់យើងក៏ត្រូវគិតគូរអំពីថាតើដំណក់ប្រេងហ្នឹងដែលជាធនធានធម្មជាតិមួយដ៏សំខាន់យើងនឹងត្រូវចូលរួមអបអរសាទរដែរក៏ប៉ុន្តែយើងត្រូវគិតអំពីថាតើវានឹងคลายទៅជាអនាគតសម្រាប់ជាពោជ័យឬមួយក៏ជាបណ្ដាសាពីព្រោះយើងមើលឃើញថានៅក្នុងបណ្ដាប្រទេសជាច្រើនការដែលយើងមានដំណក់ប្រេងมันប្រកាសថាយើងនឹងមានសេដ្ឋកិច្ចរីចម្រើនឬក៏មានពោជ័យពីធនធានធម្មជាតិរបស់យើងទេដូច្នេះយើងត្រូវគិតគូរពីបញ្ហានឹងឲ្យបានម៉ត់ចត់ណាបាទសូមអរគុណចំពោះការទទួលខុសត្រូវរដ្ឋារបស់រដ្ឋាភិបាលវិញតើរដ្ឋាភិបាលគូរៀបចំផែនការយុទ្ធសាស្ត្រយ៉ាងដូចម្ដេចខ្លះដើម្បីគិតចេញពីបដាសាអំពីប្រេងកាតនេះហើយនឹងធានាបាននៅតម្លាភាពសម្រាប់ប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋក៏ជាម្ចាស់ធនធានធម្មជាតិដ៏សំខាន់មួយនេះដែរបាទបាទសូមអរគុណជាទូទៅយើងឃើញច្បាស់ហើយថាក្រុមហ៊ុន Chris Energy បានចុះកិច្ចព្រមព្រៀងជាមួយរាជរដ្ឋាភិបាលតាំងពីឆ្នាំ2017ដើម្បីអភិវឌ្ឍប្លុកប្រេងកាតនៅប្លុក A គឺយើងចាប់ផ្ដើមមានដំណងប្រេងហើយនិងដំណក់ប្រេងនៅថ្ងៃទី28នេះគឺយើងតំបន់យើងហៅថាតំបន់អាជីវកម្មអប្សរាជឹកជេដើម្បីឲ្យយើងអាចបញ្ជាបាននៅបណ្ដាសាពីប្រេងកាតតាមរយៈបទពិសោធន៍នៅបណ្ដាប្រទេសផ្សេងៗទី1ខ្ញុំជាអនុសាសន៍គឺរដ្ឋាភិបាលគួរតែមានតម្លាភាពក្នុងការគ្រប់គ្រងចំនួនពន្ធថាតើដើម្បីគ្រប់គ្រងតម្លាភាពនៅក្នុងចំនួនពន្ធទី1យើងនិយាយអំពីបទដ្ឋានគតិយុត្តតើយើងមានច្បាប់ស្ដីពីការគ្រប់គ្រងវិស័យប្រេងកាតហើយឬនៅបាទខ្ញុំអាចឆ្លើយបានថាយើងទើបតែមានច្បាប់ស្ដីពីការគ្រប់គ្រងប្រេងកាតនិងឧស្ម័នថ្មីថ្មីនេះនៅក្នុងឆ្នាំ2019ក៏ប៉ុន្តែយើងនៅខ្វះលិខិតបទដ្ឋានគតិយុត្តផ្សេងផ្សេងទៀតពាក់ព័ន្ធនឹងការគ្រប់គ្រងចំនួនពាក់ព័ន្ធនឹងការគ្រប់គ្រងសួយសារក៏ដូចជាសារពើពន្ធផ្សេងផ្សេងបានមកពីក្នុងវិស័យប្រេងកាតនេះជាចំណុចសំខាន់ទី1គឺពាក់ព័ន្ធតម្លាភាពចំណូលទី2នៅពេលដែលយើងបានចំណូលហើយថាតើរដ្ឋាភិបាលត្រូវបែងចែកការចំណូលដែលបានមកពីប្រេងកាតនឹងយ៉ាងម៉េចដើម្បីធ្វើការអភិវឌ្ឍប្រទេសដោយសម្ដេចនាយករដ្ឋមន្ត្រីក៏លើកឡើងអញ្ចឹងគឺគាត់នឹងប្រើប្រាស់ចំណូលពីប្រេងកាតនឹងទៅលើវិស័យ2ជាអាទិភាពគឺវិស័យអប់រំហើយនិងសុខាភិបាលដូច្នេះយើងនៅតែមិនទាន់ច្បាស់លាស់នៅឡើយទេថាតើការធ្វើយ៉ាងម៉េចឲ្យមានតម្លាភាពក៏ដូចជាអាបាកិច្ចល្អនៅក្នុងការប្រើប្រាស់ចំណាយនេះដូច្នេះយើងនឹងបន្តតាមដានទៀតចំណុចទី2ចំណុចទី3គឺតម្លាភាពពាក់ព័ន្ធទៅនឹងការបង្ហាញឬក៏ផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីកិច្ចព្រមព្រៀងប្រេងកាតក៏ដូចជាអញ្ញាបានប្រេងកាតផ្សេងផ្សេងថាតើរដ្ឋាភិបាលចុះកិច្ចព្រមព្រៀងឧទាហរណ៍ថាជាមួយនឹងក្រុមហ៊ុន Chris Energy ហ្នឹងយើងទទួលបានចំណាយយើងហៅថាsharing ហ្នឹងយ៉ាងម៉េចបាទការបែងចែកភាគលាភហ្នឹងយ៉ាងម៉េចហើយនឹងការបង្ហាញតម្លាភាពទៅលើកិច្ចសន្យាផ្សេងផ្សេងទៀតអញ្ចឹងចំណុចទាំង3នេះគឺជាចំណុចគន្លឹះធំដែលយើងអាចជួយទប់ស្កាត់នៅអំពើពុករលួយក៏ដូចជាអាចបញ្ជាបាននៅបណ្ដាសាពីវិស័យប្រេងកាតបាទបាទអរគុណចាត់រត់តើលោកគិតថាវិស័យអតិភិប2ដែលលោកនាយករដ្ឋមន្ត្រីលើកឡើងថានឹងយកលុយបានពីការ
បូមព្រេងនេះទៅជួយដល់វិស័យ2ហ្នឹងគឺវិស័យសុខាភិបាលនិងវិស័យអប់រំនេះតើវិស័យទាំងពីរនេះគួរតែជាវិស័យអត្ថភាពចម្បងគេនៅក្នុងការជួយជំរុញឲ្យមានភាពរីកចម្រើនទៅមុខទេឬមួយក៏គួរតែមានវិស័យណាទៀតដែលត្រូវរដ្ឋាភិបាលគួរយកចិត្តទុកដាក់ជួយជំរុញដូចគ្នានេះដែរបាទខ្ញុំអាចនិយាយបានថាពីព្រោះការអភិវឌ្ឍនៅក្នុងវិស័យប្រេងកាតនិងឧស្ម័នយើងទាមទារនៅអនុវិស័យផ្សេងផ្សេងទៀតដែលគ្រប់គ្រងទៅដល់ចរន្តនៃការធ្វើឲ្យមានកំណើនសេដ្ឋកិច្ចដូច្នេះក្រៅពីវិស័យ2ចម្បងនេះខ្ញុំនៅតែយល់ថារដ្ឋាភិបាលគួរតែពង្រីកទៅដល់វិស័យអតិភិបផ្សេងផ្សេងទៀតដើម្បីធ្វើយ៉ាងម៉េចផលនៃផលចំណេញពីវិស័យប្រេងកាតនឹងត្រូវបានបែងចែកឲ្យប្រកបទៅដោយតម្លាភាពគណនេយ្យភាពនិងសមធម៌ទៅដល់ប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាដែលជាម្ចាស់នៃធនធានធម្មជាតិដែរបាទពាក់ព័ន្ធនឹងបញ្ហាគ្រប់គ្រងដោយតម្លាភាពនិងអំពើពុករលួយវិញកម្ពុជាដូចជាមានគេឈ្មោះមិនណយប្រមាណទេឬអំពើពុករលួយនេះអញ្ចឹងតើក្នុងអាជីវកម្មទាញយករ៉ែប្រេងកាតនេះតើអាចប្រឈមនឹងហានិភ័យដោយសារតែអំពើពុករលួយឬមួយក៏ការគ្រប់គ្រងដោយគ្មានតម្លាភាពនឹងយ៉ាងណាទេមើលទៅបាទដូចខ្ញុំបានលើកឡើងពីខាងដើមអញ្ចឹងអ្វីដែលយើងបារម្ភគឺលិខិតបទដ្ឋានគតិយុត្តរបស់យើងនៅមិនទាន់គ្រប់គ្រាន់ក្នុងការគ្រប់គ្រងវិស័យប្រេងកាតហ្នឹងប្រកបទៅដោយអភិបាលកិច្ចល្អដូច្នេះយើងទី1យើងមានច្បាប់យើងមើលឃើញក្រសួងរាយនឹងធម៌ពលកំពុងតែរៀបចំនៅលិខិតបទដ្ឋានគតិយុត្តផ្សេងៗដូចជាអនុក្រឹត្យស្ដីពីការគ្រប់គ្រងផ្នែក downstream អនុក្រឹត្យស្ដីពីការគ្រប់គ្រងផ្នែក upstream ហើយនឹងប្រកាសផ្សេងៗដែលពាក់ព័ន្ធនៅក្នុងវិស័យប្រេងកាតក៏ប៉ុន្តែអ្វីដែលសំខាន់គឺការពង្រឹងការអនុវត្តច្បាប់ធ្វើយ៉ាងម៉េចព្រះរាជាណាចក្រកម្ពុជាយើងគឺត្រូវតែមានយន្តការមួយដែលលក្ខណៈប្រជាធិបតេយ្យមានការចូលរួមពីអង្គការសង្គមស៊ីវិលក៏ដូចជាសាធារណជនផ្សេងៗដើម្បីធ្វើម៉េចតាមដានទៅលើអ្វីដែលជាការអនុវត្តរបស់រដ្ឋាភិបាលបើមិនជាយើងខ្វះយន្តការអភិបាលកិច្ចល្អវានឹងអាចមានជា loophole ជាភាពចន្លោះប្រហោងនៅក្នុងការអនុវត្តច្បាប់ដែលអាចឲ្យមិនត្រីឬមួយក៏ក្រុមហ៊ុនខ្លួនឯងនឹងអាចពាក់ព័ន្ធទៅនឹងបញ្ហាពុករលួយបាទពិតមែនហើយច្បាប់និងបទដ្ឋានគតិយុត្តឬក៏ឯកសារពាក់ព័ន្ធដទៃទៀតក្នុងការកំណត់ក្នុងការរកស៊ីឬក៏ធ្វើអាជីវកម្មក្នុងការបូមយកប្រេងនឹងការគ្រប់គ្រងនេះជាបន្ទាត់មួយក្នុងការវាស់វែងក្នុងការកំណត់ទិសដៅច្បាស់លាស់ក៏ប៉ុន្តែការព្រួយបារម្ភរបស់ប្រជាពលរដ្ឋនិងការព្រួយបារម្ភរបស់អង្គការសង្គមស៊ីវិលដែលឃ្លាំមើលបញ្ហាសង្គមនោះតែងតែលើកឡើងហើយថាច្បាប់មានតែលើកដាស់ជួនកាលអនុវត្តមិនបានដូចច្បាប់ចែងតនេះហើយដែលមានការព្រួយបារម្ភថាឲ្យវាបើទោះតែមានច្បាប់មានបទដ្ឋានគតិយុត្តក៏ដោយក៏មិនធានាថានឹងគ្មានអំពើពុករលួយដែរអញ្ចឹងខ្ញុំចង់សង្កត់ធ្ងន់ថាបើសិនជាមានអំពើពុករលួយអំពើពុករលួយវាកើតយ៉ាងដូចម្ដេចនៅក្នុងអាជីវកម្មរ៉ែប្រេងកាតនេះពីព្រោះថានេះជារឿងហាក់ដូចជារឿងថ្មីមួយសម្រាប់កម្ពុជាដែរបាទខ្ញុំអាចឧទាហរណ៍បានចំណុចមួយដែលយើងនៅក្នុងបញ្ហានេះគឺក្រុមហ៊ុនដែលវិនិយោគវិស័យប្រេងកាតគឺជាក្រុមហ៊ុនដែលមកពីខាងក្រៅប្រទេសចឹងទេបើសិនជារដ្ឋាភិបាលមិនមានច្បាប់ស្ដីអំពីការយកពន្ធដារឲ្យបានច្បាស់លាស់ជាក់លាក់ទេក្រុមហ៊ុនទាំងអស់ហ្នឹងអាចនឹងគេចពន្ធអាចនឹងសូកប៉ាន់ណាឬមួយក៏ពាក់ព័ន្ធទៅនឹងបញ្ហាពុករលួយផ្សេងផ្សេងដូច្នេះទេដូចខ្ញុំលើកដដែលពីខាងដើមអញ្ចឹងគឺថាខ្ញុំសង្កេតមើលតាមដានទៅលើវិស័យនេះរហូតមកដល់ពេលនេះកម្ពុជាយើងអត់ទាន់មានច្បាប់ស្ដីពីការគ្រប់គ្រងចំណូលពន្ធពីវិស័យប្រេងហ្នឹងឲ្យបានច្បាស់លាស់ទេដូច្នេះបញ្ហាហ្នឹងគឺនៅមានភាពខ្វះចន្លោះប្រហោងច្រើនបាទដែលអាចនឹងងាយឲ្យមានកើតមានអំពើពុករលួយបាទបាទអញ្ចឹងបញ្ហានេះជាបញ្ហាធ្ងន់ធ្ងរមួយនៅក្នុងការអនុវត្តវិស័យទាញយករ៉ែប្រេងកាតនេះបាទហើយមួយវិញទៀតតើបើសិនជាការទាញយករ៉ែប្រេងកាតនេះបាទធ្វើឡើងដោយហួសកំណត់ធ្វើឡើងដោយមិនត្រឹមត្រូវឲ្យបានម៉ត់ចត់ទៅតាមលក្ខខណ្ឌបច្ចេកទេសបរិស្ថានឬមួយក៏ធ
ធនធានធម្មជាតិនោះតើវាឬក៏និយាយឲ្យចំហ្មងតើថាវាអាចទាញយកលឹះចំណុះឲ្យយើងជាដើមដើម្បីបានផលច្រើនព្រឹងទាញយកឲ្យលឹះពីការកំណត់វាអាចនឹងផលប៉ះវាអាចនឹងមានផលប៉ះពាល់បែបណាខ្លះទៀតទៅដល់ធនធានធម្មជាតិដទៃផ្សេងទៀតបាទដែលវាជាអតិពលពីការទាញយករ៉ែព្រីងការដោយគ្មានការកំណត់ឬមួយក៏ខុសបច្ចេកទេសនោះបាទបើសិនជាមានបញ្ហានេះបាទតកតោកទៅនឹងបញ្ហាផលប៉ះពាល់ជាអវិជ្ជមានយើងក៏បានធ្លាប់ឮទាំងអស់គ្នាហើយថានៅក្នុងបណ្ដាប្រទេសជឿនលឿនដូចជានៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាអូស្ត្រាលីក៏ដូចជាបណ្ដាប្រទេសផ្សេងៗថ្មីត្បិតតែអណ្ដូងប្រេងហ្នឹងត្រូវបានវិនិយោគនិងទាញយកដោយក្រុមហ៊ុនលក្ខណៈអន្តរជាតិប្រកបដោយស្តង់ដារខ្ពស់ក៏ប៉ុន្តែហានិភ័យនៅតែអាចកើតមានគ្រប់ពេលវេលាដូច្នេះទេនៅក្នុងហានិភ័យផ្សេងផ្សេងបើសិនជាក្រុមហ៊ុនក៏ដូចជារដ្ឋាភិបាលមិនបានរៀបចំឲ្យមានយន្តការការពារឬក៏ឆ្លើយតបទៅនឹងហានិភ័យទាំងអស់នឹងទេបញ្ហាលេចធ្លាយបំពងប្រេងក៏ដូចជាផលប៉ះពាល់ពីហានិភ័យទាំងអស់ហ្នឹងវាអាចជះទៅដល់បញ្ហាបរិស្ថានសមុទ្រដោយដែលយើងធ្លាប់ឮនៅក្នុងបណ្ដាប្រទេសផ្សេងផ្សេងបាទក៏ប៉ុន្តែអ្វីដែលខ្ញុំបានចូលរួមនៅក្នុងដំណើរការនៃការធ្វើការពិគ្រោះយោបល់តាក់ទងទៅនឹងរបាយការណ៍ហេតុវិលម្លាយប៉ះពាល់បរិស្ថាននិងសង្គមដែលដឹកនាំធ្វើដោយតាំងពីក្រុមហ៊ុន Chevron តាំងពីឆ្នាំ2013ហើយរដ្ឋាភិបាលបានកំណត់ឲ្យក្រុមហ៊ុន Chris Energy ដែលបន្តការងារនេះពីក្រុមហ៊ុន Chevron នឹងធ្វើការកែលម្អក៏ដូចជាអាប់ដេតបំពេញបន្ថែមទៅលើចំណុចខ្វះខាតទៅលើបញ្ហាទប់ស្កាត់ទៅលើហានិភ័យស្ដីពីគ្រោះមន្ត្រាយក៏ដូចជាផលប៉ះពាល់ទៅលើបរិស្ថានទាំងអស់នេះប៉ុន្តែឯកសារទាំងអស់ហ្នឹងអង្គការសង្គមស៊ីវិលយើងមិនទាន់បានឃើញទេថាតើមានការអាប់ដេតឬមួយក៏បំពេញបន្ថែមបានកម្រិតណាទេបាទបាទអរគុណតកតងនឹងបញ្ហាដដែលនេះដែរតកតងការបូមប្រេងនេះដែរតើមានរឿងរ៉ាវអីពីក្រោយខ្នងខ្លះទេមុននឹងសម្រេចបកគោលការងារនេះទៅឲ្យខាងក្រុមហ៊ុនខាងប្រទេសសិង្ហបុរីខាង Credit Energy នេះពីព្រោះថាការងារចរចាដេញថ្លៃក្នុងការរុករកនេះហាក់បីដូចជាចំណាយពេលយូរឆ្នាំណាស់មកហើយទម្រាំលេចឡើងជារូបភាពហើយមានក្រុមហ៊ុនទទួលខុសត្រូវក្នុងការបូមប្រេងច្បាស់លាស់តើបញ្ហានេះយ៉ាងម៉េចដែរបាទតកតងនឹងសំណួរនេះក្នុងនាមអង្គការសង្គមស៊ីវិលក្រៅពីអង្គការតម្លាភាពកម្ពុជាយើងមានអង្គការផ្សេងៗជាច្រើនទៀតដែលជាក្រុមការងារយើងបានតាមដានរហូតតាំងពីឆ្នាំ2010-2011មកយើងខ្វះព័ត៌មានដោយសារអ្វីដែលយើងបានដឹងគ្រាន់តែយើងបានដឹងថាក្រុមហ៊ុន Chris Energy បានបន្តការវិនិយោគនឹងពីក្រុមហ៊ុន Chevron ដែលធ្លាប់ប្រកាសរួចមកហើយតាំងពីឆ្នាំ2011ថារកឃើញប្លុកប្រេងកាតនៅក្នុងប្លុក A ហ្នឹងហើយនឹងអាចផលិតប្រេងនៅក្នុងឆ្នាំ2012ក៏ប៉ុន្តែមិនដឹងថាជាបញ្ហាបច្ចេកទេសឬក៏បញ្ហាយ៉ាងម៉េចទេទៅបានក្រុមហ៊ុន Chevron ហ្នឹងបានដកខ្លួនហើយបានលក់កុងត្រាហ្នឹងមកឲ្យក្រុមហ៊ុន Chris Energy រហូតមកដល់ពេលបច្ចុប្បន្ននេះតកតងទៅនឹងការចរចាឬក៏នីតិវិធីផ្សេងផ្សេងអង្គការសង្គមស៊ីវិលក៏ដូចជាសាធារណជនយើងខ្វះព័ត៌មានយើងអត់ទាន់បានទទួលព័ត៌មានទាំងអស់ហ្នឹងទេដូច្នេះហើយបានជាអនុសាសន៍ជាសំណូមពរអង្គការសង្គមស៊ីវិលសំណូមពរឲ្យរដ្ឋាភិបាលបើកចំហការប្រកាសជាសាធារណៈទៅលើអ្វីដែលជាដំណើរការនៃការចរចាឬក៏ការបង្ហាញអំពីដែលខ្ញុំហៅចំណុចទី3ណាថាជា contract transparency ហ្នឹងគឺបង្ហាញឲ្យអស់មកពីអ្វីដែលជាខចែកនៅក្នុងកិច្ចសន្យាក៏ដូចជាកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុន Chris Energy នឹងដើម្បីឲ្យយើងអង្គការសង្គមស៊ីវិលបានដឹងពីដំណើរការរបស់គ្នាជាលក្ខណៈតម្លាភាពជាលក្ខណៈអភិបាលកិច្ចល្អបាទបាទតកតោនឹងតម្លាភាពនៃប្រាក់ចំណូលពីធនធានធម្មជាតិនេះដែរតើរដ្ឋាភិបាលគួរតែធ្វើបច្ចុប្បន្នភាពឲ្យបានញឹកញាប់ក្នុងការផ្តល់ព័ត៌មានទៅដល់អ្នកសារព័ត៌មានទៅដល់អង្គការសង្គមស៊ីវិលអ្នកឃ្លាំមើលបញ្ហាសង្គមដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននៅតាមសហគមន៍ដែលពាក់ព័ន្ធជាដើមនោះតើតូនថាបានប្រាក់ចំណូលនោះប្រមាណភាគរយត្រូវបែងចែកទៅជួយខាងអភិវឌ្ឍជនបទឬមួយក៏ទៅខាង
វិស័យផ្សេងផ្សេងក្រៅពីវិស័យអតិភិបដែលបានកំណត់រួចមកហើយគឺវិស័យសុខាភិបាលនិងអប់រំនោះហើយនឹងត្រូវចាយពាក់ព័ន្ធទៅលើអីខ្លះក្នុងការប្រតិបត្តិការប្រចាំថ្ងៃក្នុងចំនួនឬមួយក៏ក្នុងបច្ចេកទេសរុករករ៉ែព្រៀងកាត់នៅកម្ពុជានេះហើយតើធនធានអស់ទាំងនេះវានឹងវាឲ្យមានគេថានិរន្តរភាពធ្វើយ៉ាងម៉េចឲ្យមាននិរន្តរភាពនៅក្នុងការគ្រប់គ្រងនេះបាទផ្អែកទៅតាមច្បាប់ស្ដីពីហិរញ្ញវត្ថុសាធារណៈនៃព្រះរាជាណាចក្រកម្ពុជាយើងគឺថាគ្រប់ចំណូលជាតិទាំងអស់គឺយើងដាក់ចូលទៅក្នុង National Account មានន័យថាជាគណនីគ្រប់គ្រងដោយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយបានក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហ្នឹងបែងចែកទៅតាមវិស័យផ្សេងផ្សេងបាទអង្គការសង្គមស៊ីវិលយើងក៏ឡងមកយើងធ្លាប់បង្ហាញអំពីអនុសាសន៍ថាតើយើងគួរបង្កើតឲ្យមានជាមូលនិធិប្រេងកាតមួយទេដើម្បីតម្លាភាពដើម្បីគណនេយ្យភាពយើងដឹងថាតើច្រកចូលចំណូលពីវិស័យប្រេងកាតនឹងបានប្រមាណហើយយើងចំណាយទៅវិញសម្រាប់វិស័យផ្សេងផ្សេងនឹងប្រមាណហើយយើង reserve មានន័យថារក្សាទុកបម្រុងនឹងប្រមាណកិច្ចការនេះយើងរហូតមកដល់ពេលនេះយើងអត់ទាន់មានពលិណាមួយថារដ្ឋាភិបាលនឹងគិតគូរយ៉ាងម៉េចទេគាត់នៅតែឆ្លើយតបមកវិញថានៅតែអនុវត្តស្របទៅតាមច្បាប់ស្តីពីការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈជាងទេចំណូលប្រេងកាតជាការអនុវត្តល្អជាអន្តរជាតិគឺទីមួយដែលខ្ញុំលើកឡើងមកអញ្ចឹងគេបង្កើតជាមូលនិធិប្រេងកាតហ្នឹងទៅហើយទី2គឺមានការរាយការជាប្រចាំត្រីមាសប្រចាំឆមាសប្រចាំឆ្នាំថាក្រុមហ៊ុននីមួយៗនឹងបានបង់ពន្ធប្រមាណមកឲ្យរដ្ឋាភិបាលហើយចំណូលសរុបពីវិស័យប្រេងនឹងប្រមាណហើយយើងបែងចែកចាយវាយនឹងទៅវិស័យណាខ្លះជួយទៅដល់សេដ្ឋកិច្ចនឹងវាអាចមាន impact ទៅដល់សេដ្ឋកិច្ចនឹងយ៉ាងម៉េច impact ទៅដល់ការអភិវឌ្ឍសង្គមនឹងយ៉ាងម៉េចហើយអាចមានមូលនិធិខ្លះទៀតគេដកសម្រាប់គេហៅថា environmental trust fund សម្រាប់ការងារការពារនិងអភិរក្សបរិស្ថានដូច្នេះទេចំណុចនេះយើងនៅខ្វះមិនទាន់មានយន្តការណាមួយដែលធានានៅការអនុវត្តការគ្រប់គ្រងចំណូលចំណាយនឹងប្រកបទៅដោយតម្លាភាពហើយអាចជឿទុកចិត្តបានបើយើងធៀបទៅនឹងបទពិសោធន៍ក៏ដូចជាការអនុវត្តល្អជាអន្តរជាតិដូចខ្ញុំបានឧទាហរណ៍បាញ់មិញនេះបាទឥឡូវនេះចុងក្រោយខ្ញុំសូមដោយខ្លីដោយសារតែលោកហាក់បីដូចជាបានសិក្សាស៊ីជម្រៅខ្លាំងណាស់ដែរអំពីបញ្ហាចំណូលចំណាយឬមួយក៏ការប្រតិបត្តិការទៅលើការទាញយករ៉ែប្រេងកាតពីសមុទ្រពីឈូសមុទ្រខ្មែរនេះតើលោកមានយោបល់ឬក៏អនុសាសន៍យ៉ាងម៉េចទេដើម្បីឲ្យពោជ័យនេះកុំឲ្យខ្លាចទៅជាប្រសាហើយឱកាសសบายរីករាយនេះកុំសบายតែនៅជួររដ្ឋាភិបាលមន្ត្រីធំៗឲ្យពលរដ្ឋសាមញ្ញប្រជាពលរដ្ឋដែលជាម្ចាស់ធនធានធម្មជាតិដែរនោះគាត់បានសប្បាយឲ្យពិតប្រាកដហើយបានទទួលផលប្រយោជន៍ពិតប្រាកដពីធនធានរ៉ែនេះផងនោះតើគួរធ្វើយ៉ាងម៉េចមានសំណុំពរឬមួយក៏ធ្វើយ៉ាងម៉េចបាទជាចុងក្រោយបាទសូមដោះសង្ខេបបាទបូកបន្ថែមទៅលើចំណុច3ដែលខ្ញុំបានស្នើឡើងពីខាងដើមតាក់ទងទៅនឹង revenue transparency តម្លាភាពចំណូលតម្លាភាពការចាយវាយណាហើយនឹងតម្លាភាពការបង្ហាញទៅលើកុងត្រាក៏ដូចជាកិច្ចព្រមព្រៀងផ្សេងៗខ្ញុំមានអនុសាសន៍បន្ថែមឲ្យរដ្ឋាភិបាលបង្កើតនៅយន្តការពហុភាគីមួយដែលមានរដ្ឋាភិបាលមានអង្គការសង្គមស៊ីវិលមានក្រុមហ៊ុនឯកជនក៏ដូចជាសាធារណជនអាចផ្ដល់មតិយោបល់ក៏ដូចជាចូលរួមតាមដានទៅលើការអភិវឌ្ឍវិស័យប្រេងនិងឧស្ម័នដែលជាគម្រោងទី1របស់កម្ពុជាប្រមូលនៅមតិយោបល់យើងមិនថាទេពីព្រោះមតិយោបល់ក៏ដូចជាជាចូលផ្សេងផ្សេងគឺជាបញ្ហាសំខាន់របស់សាធារណជនពលាក្នុងបាទអរគុណលោករាចន្ទរតដែលបានផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីសម្រាប់នាថ្ងៃនេះបាទសូមជម្រាបលាបាទអរគុណបាទសូមជម្រាបលាបាទលោកនាងកញ្ញាជាទីមេត្រីព័ត៌មានចុងក្រោយយើងទើបទទួលបានគឺអ្នកស្រីសុពូលីម៉ាត្រូវបានសមត្ថកិច្ចដោះលែងឲ្យមានសេរីភាពមកវិញហើយក្រោយពីឃុំអស់រយៈពេល2ថ្ងៃបាទអរគុណបាទសូមអរគុណបាទលោកនាងកញ្ញា